Si puan tu mana? Oi! Oi! បងប្អូនអើយមកជួយវាយគ្នាជន់អាណាមកជន់អាណាចាថុកហ្នឹងបងអើយគ្នាខ្ញុំទៅខាងណាមើលអាណាមកទេមើលអាណាមកសុំទោសុំទោសុំទោសូមឡានជឿជឿណាបងប្អូនមកចាប់បងប្អូនមកចាប់នេះអើយហើយបងប្អូនគេពុកដែរដល់ទៀតខ្ញុំលឺអាក្រាស់ទេខ្ញុំសុំទោសុំទោសមែនជន់ហាក្រាស់ហ៊ានធ្វើបាបមនុស្សស្អីភេទទាំងថ្ងៃអត់មានតាណាការទេខ្ញុំងាប់បាត់ហើយទេលេងអើខ្ញុំសុំទោសអរេទេបងមកនេះទៅទាំងណាបងប្អូនមកអ្នកណាចង់វាយវាយមកវាយវាយងប់អើយកុំកុំបោសុបទៅទៅអាមនុស្សថោកទៀតទៅអានេះសុំគុំខ្ញុំនិយាយយើងមកនិយាយបាត់មកហៀមអាឡូលោកលោកអាតកាវត្តហេអូអាតកាវត្តអត់តែអាតកាពោអឺអាតកាពោខ្ញុំអើយបងមានករណីមានជនអាណាចារជនអាណាមឹកវាប៉ុនប៉ងចង់រំលោភអូដល់របស់ខ្ញុំលឿនហើយលឿនហើយអត់ទេកុំទៅបាយអើយទៅថោកទៀតលោកថោកទៀតទៅលោកអើយបាទបាទពួកអីទេជនអាណាចារវាចង់ប៉ុនប៉ងរំលោភគូតដឹងរបស់ខ្ញុំបងនៅសួននៅសួនទីសាធារណៈខ្ញុំខ្ញុំមែនអាចាយគីឡូ6ខ្ញុំនិយាយម៉ាត់ទេលូលូបងខ្ញុំពងអង្គុយលេងហ្គេមហ្នឹងមិនដល់គាត់ជឿខ្ញុំមិនដេកលឿនខ្ញុំមិនតែខ្ញុំណាកុំនិយាយបលាស់កុំនិយាយបលាស់ធ្វើខុសហើយមិនព្រមសារភាពហើយចង់ចាក់ខ្ញុំទៀតហើយឥឡូវបងរងកម្លាំងមកម្លានមកអូយចាំណែតាពីរជួបបានខ្ញុំមកខ្ញុំសុំទោសខ្ញុំសុំទោសទាំងពីរណាស់មែនខ្ញុំសុំទោសលោកឯងធ្វើខុសនឹងខ្លួនខុសទៀតហើយអំពើនេះគេពោះស្អប់ខ្ពើមវាថោកទៀតណាយល់ទេខ្ញុំដើរធ្វើអីខុសទេខ្ញុំសុំទោសសុំទោសទាំងពីរនាក់ខ្ញុំសុំទោសឥឡូវបងអាចមិនសុំទោសទេងើបមកងើបមកខ្ញុំយកខ្ញុំទៅណាណាខ្ញុំថតកម្មវិធីតើបងថតកម្មវិធីអូយបងសតើបងធ្វើបានសម្រេចអត់ញ៉ោបងថាតទេអញប្រឹងហើយអញទេប្រឹងហើយដឹងលឿនគេហីប្រឹងគេមកអាយអាយមកទៅអាយទេបងប្រុសប្អូនថតកម្មវិធីទូរទស្សន៍បងហើយថតអីថតនេះហៅថាកម្មវិធីបញ្ញាអារម្មណ៍បញ្ញាអារម្មណ៍ផ្សាយតាមទូរទស្សន៍ណាបងហើយធ្វើអញចាំងបែដងបែដងអញលុតចូលអូឈប់ឥឡូវខ្ញុំសម្រួលអារម្មណ៍អស់បងសុខសប្បាយអត់មានសម្រួលជាមួយឯងបែដងអញលុតទៅបានសោះថ្លើមឯងអញក៏ស្គាល់លេខអន្តការដែរឥឡូវបងនិយាយគ្នាស្រួលណាបងណាអត់មាននិយាយជាមួយកម្មវិធីគេធ្វើដើម្បីឲ្យធ្វើឲ្យធ្វើតាមទូរទស្សន៍ណាពូអត់មានអញសុំទោសហើយមួយឯងជួយនិយាយគ្នាមកអានអ្នកថតពូមិនដឹងណាកម្មវិធីខ្ញុំថតឯងពូហើយថតឡើយស៊ីតែឯងមកថតមកទេទៅលពូពូចឹងបែដងអញលូតអស់ឥឡូវសោះខ្លៅមិញពូចឹងបានសំបងអើហើយសំមកឥឡូវខ្លៅមិញសោះខ្លៅមិញកម្មវិធីទូរទស្សន៍គេសំដែងចឹងបានសំឥឡូវសុំទោសឯងអញអត់មានមកទោសមួយពូថតទេពូថតទេថតលេងទេពូដឹងអីបងប្អូនធ្វើកម្មវិធីទូរទស្សន៍កម្មវិធីអារម្មណ៍ដើម្បីអារម្មណ៍អារម្មណ៍បាយឲ្យបងមិនសំដែងល្អស្អីសំល្អអត់មានល្អហើយកម្មវិធីហ្នឹងបើសិនគេប្អូនប្រាប់បងមុនវាអត់ល្អទេគាត់យកមកបញ្ញាបងភ័យបងអារម្មណ៍បែដងអញលូតបានហើយបងមិនមែនតើពូមិញខ្ញុំកំពុងសរសើរពូថាពូលេងបានល្អឡើយអូឡាញ់ហើយចូលគុកទាំងអស់អត់ទេបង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 អូមិញខ្ញុំចាប់ដើមទិញទិញម៉ោងគេចាក់ផ្សាយហ្នឹងណាទិញម៉ោងគេថ្លៃណាស់ឲ្យដល់ពេលហើយមកបងប្អូនមកថតហ្នឹងទំបានមករឿងពីររឿងទៅរឿងបងបាទពីពញាអារម្មណ៍តាមរយៈចាក់ទូរទស្សន៍អោះហើយចង់បែពូជួយរួមសម្ដែងណាបងបងមិនសម្ដែងសំណាបងសម្ដែងសំណាអីមិនបាច់សំទូខ្ញុំទេបាទនេះកាមេរ៉ាវាខាងកាមេរ៉ាខ្ញុំនឹងថតមិនបាច់សំទូខ្ញុំទេខ្ញុំនេះដែរហ្នឹងចាខ្ញុំពុំថតប្លុកដែរហ្នឹងយេណូខ្ញុំថតដែរហ្នឹងថតដែរនឹងកម្មវិធីគេបងប្លុកប្លុកខ្លីៗខ្ញុំអត់ប្រាប់ហ្មងខ្ញុំឡងស្វាយຫມត់បងហីខ្ញុំបែកអត់ចាប់ប្រាប់អូនមុនភ័យចង្ងងប